ជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកណែនាំពីតង់ខ្មៅ UV ជូនបងប្អូនដែលមានតម្រូវការយកទៅក្រាលបាត់ស្រះស្តុបទឹកដាំចក់អាសាឡាចិញ្ចឹមត្រីចិញ្ចឹមខ្យងឬក៏យកទៅប្រក់ដំបូលបាំងដំបូលឡានឬក៏យកទៅប្រើប្រាស់អីផ្សេងផ្សេងគឺបងប្អូនអាចងាកមកមើលតង់ខ្មៅនេះបានសម្រាប់តង់ខ្មៅ UV នេះគឺជាប់ធន់ដោយសារវាមានជាតិ UV ខ្ពស់ចាគឺយើងអាចប្រើបានចន្លោះពី6ទៅ7ឆ្នាំគឺវាអត់ងាយផុយទេបងប្អូនចា ហើយមួយវិញទៀតសម្រាប់តង់ខាងប្អូនគឺមានតង់ខ្មៅ UV ហើយនិងតង់កូរ៉េគឺបងប្អូនអាចកម្ម៉ង់គ្រប់ខ្នាតគ្រប់ទំហំតង់ខាងនោះគឺជាប្រភេទតង់កូរ៉េដែលខាងខ្ញុំអ៊ុតរៀងអាស្រាប់ជូនភ្ញៀវរួចរាល់ហើយចាគឺមានចាប់ពីខ្នាត2គុណនឹង2ឡើងប៉ុន្តែបងប្អូនអាចកម្ម៉ង់តាមតម្រូវការពុកម៉ែបងប្អូនធំជាងនឹងតូចជាងនឹងកម្ពស់បងប្អូនអាចអឺកម្ម៉ង់តាមតម្រូវការពុកម៉ែបងប្អូនហើយសម្រាប់តម្លៃក៏កាន់តែពិសេសដែរបងប្អូនយកច្រើនកាន់តែមានតម្លៃពិសេសជូនអញ្ចឹងបងប្អូនដែលចង់ដឹងអំពីព័ត៌មានលម្អិតក្នុងការ